con mình lên nữa bằng ai chứ chứ lẽ anh em đưa nhau bốc lắc em ăn tập hai ไอ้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 ไอ
ខ្ញុំមិនទេមិនទេតែខ្ញុំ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 ម
បាទលោកយាយមួយរូបដែលយើងខ្ញុំទទួលបានព័ត៌មានបន្ទាប់ពីសកម្មភាពដែលខ្ញុំបានទៅចែកជូនអំណោយទៅដល់លោកយាយអាយុ183ឆ្នាំលោកហើយឃើញថាក៏បានជួបនឹងលោកយាយមួយរូបទៀតដែលអាយុ83ឆ្នាំគឺលោកយាយនៅក្នុងភូមិថ្មីបាទឃុំទឹកជោបាទស្រុកប្រទេសព្រះខេត្តបន្ទាយមានជ័យចា៎
ណានឹងសកម្មភាពដែលខ្ញុំបានទៅឃើញផ្ទាល់គាត់លើកដៃសំពះសូមឲ្យចៅជួយផងព្រោះគាត់មានកូនតែមួយទេណាគាត់មានកូនតែមួយគត់ហើយកូននោះគឺបានចំណាក់ស្រុកទៅឯប្រទេសថៃធ្វើជាការទៅរស់ស៊ីនៅថៃទៅហើយហើយគាត់នៅតែផ្ទះតែឯងក្នុងនោះគឺគាត់និយាយអត់រួចទេគាត់ស្លាប់មួយចំហៀងខ្លួនស្លាប់មួយចំហៀងខ្លួនចាតែលោកយាយមានឈ្មោះថាកៅហ៊ុនបាទអាយុ84ឆ្នាំដែលអតីតដែលខ្ញុំចង់និយាយប្រាប់នោះគឺគាត់កំពុងតែស្រក់ទឹកភ្នែកណាម្ល៉េះចាបាទដែលខ្ញុំមានថាវិការបន្តិចបន្តួចជាប់ខ្លួននឹងទៅហុចជូនគាត់ចាបាទបាន 70,000 ដែរក្នុងនោះក៏មានលោកស្រីបាទដែលជាម្ដាយខ្ញុំនឹងជូនទៅគាត់ទៅមាន 20,000 ហើយខ្ញុំក៏បានជូនទៅគាត់ 50,000 បាន 70,000 ដែរចាជាប់ខ្លួនប៉ុណ្ណឹងបន្ទាប់ពីការចែកអំណោយទៅលោកយាយ103ឆ្នាំមកគឺជួបនឹងលោកយាយមួយទៀតដែលគាត់ស្លាប់បើជំហៀងខ្លួនហើយក្នុងនោះគឺលោកយាយគាត់ជាអតីតឆ្មបបុរាណអូចា៎ណាគឺរឿងដែលចង់ជម្រាបជូនដល់ម្ល៉េះគឺគាត់អតីតឆ្មបបុរាណនៅក្នុងតំបន់របស់គាត់កាលពីដំបូងឡើយកាលពីដើមឡើយគាត់បានសង្គ្រោះជីវិតមនុស្សរាប់រយរាប់ពាន់នាក់ម៉េះបើកើតណាពីសម័យមុនគឺថាសម័យឥឡូវនេះគឺមិនអនុញ្ញាតឲ្យមានឆ្មបបុរាណទីទេតែកាលពីសម័យមុននោះគឺមានឆ្មបបុរាណទៅតាមផ្ទះទៅតាមកន្លែងផ្សេងៗអញ្ចឹងទៅហើយអ្វីដែលគួរឲ្យសរសើរគាត់បន្ទាប់ពីបាទកំណែតម្រង់ថ្មីផ្នែកសុខាភិបាលមកលោកយាយក៏បានយកចិត្តទុកដាក់ទៅរៀនសមត្ថភាពខ្លួនឯងបន្តទៀតបាទទៅរៀននៅមណ្ឌលសុខភាពណាគាត់នឹងខាត់ស្វែងរកអំពីជំនាញខាងឆ្មបនឹងបន្តដែរបន្តក្រោយមកទៅក៏អ្នកម្ដាយខ្ញុំបាននិយាយថាក៏បាត់មុខយាយនឹងរយៈពេលជិត10ឆ្នាំមកហើយអត់ដឹងថាគាត់មានជំងឺណាទេអត់ដែលឃើញទៅរៀនសោះបាទអត់ដែលឃើញទៅរៀនក្រោយមកក៏លឺដំណឹងថាលោកយាយឈឺធ្ងន់នៅនឹងផ្ទះបាទសម្រាប់ឈឺធ្ងន់នៅផ្ទះហើយក៏ខ្ញុំក៏សូមទៅជួបគាត់ដើម្បីស្វែងរកជំនួយពីបងប្អូនមួយចំនួនជួយដល់លោកយាយផងព្រោះគាត់ក៏ជាមនុស្សម្នាក់ដែលគេថាធ្លាប់បង្កើតមនុស្សរាប់រយនាក់ដែរចាជួយសង្គ្រោះជីវិតណាចាជួយសង្គ្រោះជីវិតមនុស្សហើយលោកមីងដែលគាត់នៅទីនោះគាត់ក៏បាននិយាយអញ្ចឹងដែរគាត់ជំរឿសូមសំឡេងដើមគាត់តិចបាទអ៊ំនៅកន្លែងហ្នឹងសូមបច្ចេកទេសបញ្ចេញសំឡេងគាត់តិចបាទអីប្រគ្រូជួយគាត់មានបងប្អូនណានៅទីទីមានតែខ្ញុំសាច់អតីបាននៅយោគាត់មនោធារសាដែលមុខទើបបានមកឃើញរូបរាងកាយគាត់ស្រុកឡើងនៅក្នុងបននេះហើយគឺសូមគុណជួយបបធម្មគាត់បានសាទៅមុខទីទៀតពួកខ្ញុំក៏អ្នកក្រៃក្រោដែរបាទនេះគឺជារូបភាពដែលគួរឲ្យអាណិតគាត់ខ្លាំងណាស់ហើយខ្ញុំបានឃើញរូបភាពនេះហើយក៏ពិបាកដែរយើងទឹកភ្នែកលៀលលោកអាណិតគាត់និយាយអត់ចេញទេប៉ុន្តែពិសាបាយបានចាពិសាបាយបានដល់រហូតដល់មកចានឯនោះហើយថាគួរឲ្យអាណិតគាត់គឺអត់មានអីហូបទេចាពួកកូនគាត់កូនទៅចោលបាត់ហើយមានតែអ្នកស្រុកបានដុសបាយដុសសឡតិចតួចមកជូនដល់គាត់ហើយគាត់ឈឺនៅនឹងកន្លែងអត់មានអ្នកជួយមើលថែទេមានតែអ្នកជិតខាងតែប៉ុណ្ណោះបាទចេះតែហុចបាយហុចទឹកចឹងតែយកប្រលប់គឺគាត់នៅតែឯងទេនៅក្នុងខ្ទមមួយដល់បាក់រយេករយៈហ្នឹងគឺពិបាកនឹងមើលខ្លាំងណាស់ហើយអនាម័យរបស់គាត់ក៏គ្មានដែរអញ្ចឹងខ្ញុំសនំពរដល់បងប្អូននៅចិត្តនោះប្រាប់គាត់ថាជួយអាណិតគាត់នឹងជួយបាទលាងខ្លួនមួយទឹកឲ្យគាត់ផងព្រោះគាត់ដើរក៏មិនរួចងើបក៏មិនកើតដែរហើយជាគួរឲ្យចាប់អារម្មណ៍នោះគឺថាគាត់នៅតែបាទលើកដៃចង់លើកដៃសំពះចាតែលើកមិនរួចទេលើកមិនរួចហើយការដែលជូនលុយហើយគឺគាត់យំចាយំស្រក់ទឹកភ្នែកនៅក្នុងពេលហ្នឹងតែម្ដងគឺថាគាត់មានការសង្វេគខ្លួនគាត់ណាចាបាទហើយកូនក៏ទៅចោលហើយមានតែញាតិជិតខាងជួយពេលខ្លះទៅញាតិជិតខាងគាត់ក៏មិនសូវជាបានមើលថែដិតដល់ព្រោះគាត់អត់សូវជាមានដែរនេះហើយជាសនាមទឹកភ្នែករបស់លោកយាយបាទលោកយាយកៅហ៊ុនអាយុ84ឆ្នាំដែលជាឆ្មបបុរាណកាលពីមុនឥឡូវនេះគាត់ធ្លាក់ខ្លួនឈឺស្លាប់មួយចំហៀងខ្លួនចា៎អញ្ចឹងសូមជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋនឹងបាទនៅតាមបាទបណ្ដាខេត្តក្រុងព្រមទាំងក្នុងរាជធានីឬតាមបណ្ដាប្រទេសមួយចំនួនដែលចាប់អារម្មណ៍ក្នុងការចូលរួមក្នុងមនុស្សធម៌សប្ដាហ៍ក្រោយខ្ញុំបាទនឹងយកដំណើរទាំងអស់នេះទៅជូនលោកយាយបន្តទៀតនៅក្នុងបាទខេត្តបន្ទាយមានជ័យបងប្អូនប្រជាពលរដ្ឋមានចំណាប់អារម្មណ៍ចូលរួមក្នុងកម្មវិធីបាទសប្បុរសធម៌និងកម្មវិធីយើងខ្ញុំនោះអាចតាក់ទងបានតាមរយៈលេខទូរស័ព្ទ012 69 66 70សូមជើងភ្នំតូចជើងសុខដីអាណាសក្រោចើចិត្តកាប់មិនអាចតងអើយសក្រោស្នៃលោកកាដូចលាក់ខ្ញុំដាញ់សង្វាហេងព្រោះសារចាំបានខ្ញុំសិនកុំតែមិនទៀង
ตัวไปใต้โลกจังอี